ធានបទថ្ងៃនេះនិយាយអំពីឆ្នាំ2026ការរកស៊ីបច្ចុប្បន្ននេះលក់ធ្លាក់ចុះតើគួរធ្វើបែបណាបាទឈានមកដល់2026នេះគឺស្ថានភាពវាមិនទាន់ដំណើរការអីងាយស្រួលទេបាទដោយសារអីដោយសារបញ្ហានៃកត្តាប្រឈមរឿងជាច្រើនវាមានកត្តាសេដ្ឋកិច្ចខាងក្រៅហើយនិងកត្តាខាងក្នុងកត្តាខាងក្រៅគឺភូមិសាស្ត្រនយោបាយសកលមិនទាន់នឹងណូសង្គ្រាមរុស្ស៊ីអ៊ុយក្រែនសង្គ្រាមត្រជាក់រវាងអាមេរិកនិងចិនហើយសង្គ្រាមអ៊ីរ៉ង់អាមេរិកទៅបញ្ចប់ដែលធ្វើឲ្យអតិផរណាហ្នឹងទៅតែរៀងហក់ឡើងហើយទៅតែចាប់ផ្ដើមស្រាក់ស្ដារទៅអញ្ចឹងជាអ្នករកស៊ីក្នុងឆ្នាំនេះជាយោបល់បើសិនជាការលក់ធ្លាក់ចុះតាមបទពិសោធន៍ខ្ញុំគឺកាត់បន្ថយបាទកាត់បន្ថយឲ្យអស់លទ្ធភាពចំណាយបុគ្គលិកចំណាយទឹកភ្លើងចំណាយស្តុកចំណាយគ្រប់សពបែបយ៉ាងបាទដែលមើលទៅអត់មានបានដល់ផលវិញទេត្រូវលាងឃ្លាំងត្រូវដកចេញបាទព្រោះដើម្បីអីដើម្បីរក្សាការរស់រាននៃអាជីវកម្មយើងបាទកាត់ឲ្យអស់មានសម្ពាធ10កាត់1កាត់1មិនធូរកាត់2កាត់2មិនធូរកាត់5កាត់ថយអស់ធ្វើម៉េចអាចឲ្យអាជីវកម្មយើងរស់ក្នុងស្ថានភាពមួយនេះអាចរស់បានត្រង់រក្សាលំនឹងនៃអាជីវកម្មរបស់យើងបើការលក់ថយប៉ុណ្ណឹងយើងកាត់ប៉ុណ្ណាដើម្បីអាចទប់ទល់ហើយនៅសល់ប្រាក់ចំណេញខ្លះប្រចាំខែអាហ្នឹងទើបយើងអត់មានសម្ពាធហើយចាំចប់2026នេះចាំយើងគិតទៀតដោយសារអីគោលនយោបាយសកលហើយនឹងគោលនយោបាយក្នុងស្រុកយើងបានដាក់ចេញរៀបចំហើយប៉ុន្តែមិនទាន់មានអីដំណើរការទៅជាឲ្យមានសន្ទុះជាដុំកំភួននៅឡើយអញ្ចឹងយើងនៅមានតែរងចាំមើលទាំងអស់គ្នាដើម្បីរងចាំមើលបានក្នុងនាមជាអាជីវករឬក៏អ្នករកស៊ីហ្នឹងត្រូវតែត្រៀមខ្លួនជានិច្ចបត់បែនជានិច្ចទៅយើងអាចមានចំហក្នុងការរងចាំមើលបើមិនអញ្ចឹងទេយើងគ្មានទាំងចំហទៀតក្នុងការរងចាំមើលនឹងទៀតបាទសូមអរគុណ។